ខ្លីពេលឯងយំចឹងនិយាយរឿងអីហ្នឹងខ្លីខ្ញុំដូចជាអត់យកសោះខ្លីនេះយំណាចិនខ្ញុំបានយំទេខ្ញុំគ្រាន់តែសំដែងសោះណាមានបានយំណាចាំអញចេះតែនិយាយណាសំដែងមិនខ្លីខ្ញុំឃើញខ្លីដើរមកយំណាមិញហើយយកដៃជូតទឹកភ្នែកទៀតណាហើយមិនអញ្ចឹងខ្លីមិនអ្នកនាងម្នាក់ហ្នឹងធ្វើខ្លីខូចចិត្តមែនខ្ញុំប្រាប់ឲ្យប្រាប់ទៀតបើខ្លីឯងមានជំនាញណាធ្វើខ្ញុំមើលមកឥឡូវឃើញហ៎មិនដែរខ្លី អានទឹកពីរនាក់ហ្នឹងមានកាអីវិញណោះនិយាយសាច់និយាយសាច់តែនិយាយដល់ខ្ញុំទេដឹងអេសង្ស័យដែរយីអាទឹកនេះវិញតោះតែត្រូវមកដៃអញ្ចឹងបានត្រីហ្មងចាណាបើចិនអញចង់ដឹងច្បាស់សាកមើលហើយឥឡូវខ្ញុំសាកហើយហើយអែមណាស់ចានអើយនាងជាតិនឹងតែល្អហើយថែមយើងរស់រីទៀតណោះបើឡើយពេលតែចិនអញសាកម្ដងទៅបានដឹងថាវាយ៉ាងម៉េចយ៉ាងម៉ាណាឥឡូវខ្ញុំសារួចហើយឥឡូវខ្ញុំទុកពេលឲ្យចិនឯងជាមួយនាងម្ដង OK ខ្លីអាខ្ញុំអត់ដឹងតិចនិចថាគួរតាក់តងឬក៏ញ៉ែញងមនុស្សស្រីនេះបែបរបៀបណាទេខ្លីអាចតែរៀនខ្ញុំបានទេដំបូងគេគួរនិយាយមិនចំពោះមនុស្សស្រីបើយើងមិនដែលស្គាល់នាងអញ្ចឹងខ្លីមើលខ្លីអាចធ្លាប់ឆ្លងកាត់មុននេះខ្ញុំឃើញថាខ្លីអាចដូចជាមិនស្រួលសោះពិតជាតាក់តងសួរនាំពីនាងបានមែនទេខ្លីហើយខ្ញុំនេះចង់ដឹងណាប៉ុន្តែខ្ញុំដូចអត់ចេះសោះអាអាអូកាឡាអាអីញ៉ែញងស្អីហ្នឹងណាខ្លីខ្ញុំមិនដឹងថាគួរចាប់តាមពីកន្លែងណាមុនទេហើយខ្លីអាចទៅរៀនខ្ញុំបាច់ពីគាត់ហ្នឹងគេចូលខ្ញុំអនុវត្តទៅគេលោនាងបាននិយាយជាមួយខ្ញុំខ្លះកុំតែភ័យអារឿងក្បាច់ណាសួរខ្លីណាខ្លីធ្លាប់ឆ្លងកាត់មិននេះខ្លីបានតែតាក់តងនេះបានសម្រេចតែបាទតែតែអើយដូចចិនអញឃើញស្រាប់អញ្ចឹងខ្ញុំមិនចង់អីណាកាឡាលើចិនអញទេណាដូច្នេះខ្ញុំក៏បានត្រឡប់មកវិញទាំងចិត្តសប្បាយរីករាយហើយខ្ញុំសម្ដែងធ្វើជាយំសោកអីមុខចិនអញចឹងឲ្យចិនអញគិតឃើញថាខ្ញុំនឹងវាអន់ខ្ញុំនឹងវាតាក់តងនេះមិនបានចឹងណាបិទអូយជាមួយណាជាមួយខ្លីស្បៃតែហ្មងណាកុំនិយាយច្រើនខ្លីមកចាប់ពីណាទៅវិញមើលរៀនខ្ញុំមកក្បាច់ពីគាត់ហ្នឹងឆេងលោបានលឹកទាំងអស់គ្នាគិតទៅមែនរូបប្រុសឃើញស្រីស្អាតអត់បានតបងឃើញចាស់ចង់អូកន្លែងញ៉ែយ៉ាងចេះអើប៉ះណាមិនដឹងទេតាមមួយកហ្វឿងដេកអាថ្នោតអញ្ចឹងទៅរៀនចិនឯងពីបីក្បាច់ OK ដើម្បីតាក់ទងមនុស្សស្រីដែលយើងមិនស្គាល់អា OK ចាំស្ដាប់ណាចាំមើលដំបូងចិនឯងដើរទៅពេលដែលចិនឯងទៅដល់ក្បែរនាងចិនឯងញ៉ាំញ៉ាំហើយក៏និយាយពាក្យថា Hello សួស្តីអូនទៅណាមកណាអាហ្នឹងទី1អាទី2តើអូនឈ្មោះអីដែរផ្ទះនៅណាមកទីនេះធ្វើអីដែរឃើញទេឃើញទេចិនមិនមិនមិនអាចយកចការបានទេស្ដាប់ទៅសំហេតុផលដែរខ្លីតែខ្ញុំដូចអាមិនចេះសារភាសាស្អីគេ sweet sweet អីហ្នឹងណាខ្ញុំចេះតាចលើបើចេះតាអាធម្មតាធម្មតាតែ sweet ដូចខ្លីឯងនេះខ្ញុំអូយដូចជារឹងតាណាស់ខ្លីអើយដល់តែខ្ញុំធ្វើបានអត់ទេនេះអូយតែប៉ាអីចិនចិនអញធ្វើតែតាមតែខ្ញុំប្រាប់នឹងណែនាំហ្នឹងទៅនិយាយសួស្តីនាងទៅហើយរាក់តាក់ជាមួយនាងទៅនោះនឹងបានសម្រេចហើយចិនឲ្យចិនហើយក៏ពិបាកម្លេះចិនអញកុំធ្វើអាភាសាស្អីសោះក៏ក្រោះអីមិនអាចតាក់ទងបានទេចិនអញត្រូវតែប្រើចាស់ប្រើពាក្យផ្អែមល្ហែម sweet sweet អីចឹងបានស្រីស្រីពីចូលចិត្តយល់ខ្ញុំនិយាយទេចាអា sweet sweet នឹងហើយមកពីខ្ញុំមិនចេះនឹងហើយបានខ្ញុំសួរខ្លីឯងហ្នឹងបើខ្ញុំចេះណាអូយមិនបាច់ទៅសួរខ្លីឯងនាំតែខាតពេលទេខ្ញុំចូលតែបាត់ហើយប៉ុណ្ណេះនេះមិនចាំបាច់សួរមេរៀនពីខ្លីឯងចេះចោះទេ OK ឥឡូវចាំមើលខ្ញុំទៅម្ដងហើយតើនាងជាមួយខ្ញុំនឹងវាយ៉ាងម៉េចយ៉ាងម៉ាដែរខ្លីចាំមើលមើល OK ចាំបានទៅ បង ចិនឯងច្បាស់ជាត្រូវដូចខ្ញុំដែរហើយខ្ញុំក៏ហក់ចិនឯងទេតាមពិតនាងនោះឆ្នះណាស់និយាយអីមិនបានទេ ច្បាស់ជាត្រូវដូចខ្ញុំដែរហើយចិនអូយខ្ញុំចាំមើលមើលអេចាំមើលចិនអេជាមួយនាងយ៉ាងម៉េចយ៉ាងម៉ាអញ្ចឹង បងដូចរោស័ព្ទអាក្រក់អូយដូចជាមិនអស់សោះចេះតែការ៉ាក់ភ្នែកវារឿងអីចាស់អីបាត់អូនចិន្តាទៅណាចាស់មិនមិនឃើញនៅផ្ទះអូសង្ស័យទៅចេញទៅដើរលេងទៀតហើយចំត្មងបងមើលចេញទៅរោរៀងមើលអីមានប្អូនស្រីមួយអត់ដែលចេះនៅផ្ទះសោះសង្ស័យណាស់ចេញទៅដើរលេងបាត់ទៀតហើយមើលទៅ តាំងពីពេញក្រមុំមកខ្ញុំចេះតែត្រជាក់ចុងដៃចុងជើងនឹងមិនទេខ្ញុំថ្ងៃហ្នឹងមិនដឹងជាយ៉ាងណាយ៉ាងណីទេខ្យល់បក់មករំភើយរំភើយចេះតែព្រឺព្រួចព្រឺសម្ពលគីងកុំមកនៅតែពីអ្នកបងប្រុសកំសត់អើយកំសត់ បង ហេមែននេះហេមែននេះ បង អូយបតោប្រាអើយស្វាមកពីណាចេះមកអូយស្វា ស្រេចខ្ញុំ ចាត់ទុកខ្ញុំជាសត្វស្វាទៅវិញហេសួស្តីមីនេះហេហេមិនឆ្លើយម៉េះអាគាត់នេះវ៉ៃមិនអត់មានណាម្ដាយទេមិនបានរៀនសូត្រអត់ហ្នឹងបានឆ្លើយម៉េះសំដីឆ្លើយហ្មងយីកូនចៅពីណាគេនេះវ៉ៃ Bonk. ហេមីនេះហេហេមីនេះ Huh? ហេមិនហ្នឹងនិយាយត្រឹមត្រូវអត់តាទេមិនហ្នឹងមិនគេអត់ឈ្មោះមែនយីស្អាតណាស់ខ្ញុំមិនចូលចិត្តសោះអាមនុស្សឆ្លើយអញ្ចឹងយីកូនចៅពីណាគេនេះមិនក៏ឆ្លើយម៉េះសួស្តីស្រីស្រស់ដងបង Bonk. ខុសគេខុសឯង Oh my god. សួ Huh? ស្តីស្រីស្រស់តងបងរៀមគ្មានបំណងលោលេងសម្ដីព្រោះតែបងឃើញអូនស្អាតនោះអីបងចង់លេងសម្ដីជាមួយអូនណា Bonk. ឆ្លើយម៉េះកូនណាគេហ្នឹងអត់មានណាបដៅទេមិនក៏បានឆ្លើយម៉េះត្រូវឡើយ Bonk. ស្រីអើយស្រីស្រស់បងឃើញអូនព្រាមបងគ្រាមណាអូនបងបងគ្រាមបងចូលមករកអូនមកណាបងណា Huh? នឹងមានរបស់ឲ្យបងញ៉ាំណាចូលមកណាបងណា Huh? ចិនដើរទៅណាទៅណីចេះវ៉ៃក្នុងផ្ទះក៏អត់ឃើញក្រៅផ្ទះក៏អត់ឃើញយេក្មេងនេះវ៉ៃសង្ស័យលួចដើរលេងទៀតហើយនេះ Bonk. មើលទៅណាទៅណីចេះហើយខាងសួនច្បារនោះក៏អត់ឃើញដែរហឹមតាមមើលនាងតិចមើលទៅណាបាត់ហើយ Huh? អូ Huh? នមានអីឲ្យបងញ៉ាំដែរបងពិតជាហៅមែនណាអូន Bonk. ខាត់ចូលតិចទៀតណាបងអូនមានអើរបស់ឲ្យបងញ៉ាំណាចូលតិចមក Huh? បងសប្បាយចិត្តណាស់ដែលអូនមានរបស់ឲ្យបងញ៉ាំបងឃើញមុខអូនឯងព្រាមបងហៅណាអូន Bonk. ចឹងបងដើរចូលក្បែរអូនហើយណាមានអ្វីឲ្យបងញ៉ាំផងឯណារបស់ញ៉ាំអូន Bonk. តាមដៃហើយបងឯង Bonk. ញ៉ាំមួយដៃទៅ Bonk. មិនដែរស្រួលខ្លួនអត់ទេមួយដៃនេះកុំឲ្យឆ្លើយពេក Huh? មួយកំភ្លៀងចិនអូ តែមួយកំភ្លៀងនេះខ្ញុំដែរចិនអឺអស្ចារ្យមែននេះអេគេនេះមិនមិនត្រូវតែខ្ញុំទេសូម្បីតែចិនក៏ត្រូវដែរអូយលោកម្ចាស់ហើយមួយកំភ្លៀងស្មើគ្នា អេអស្ចារ្យសប្បាយចិត្តណាស់ដែលចិនត្រូវមួយកំភ្លៀងដូចខ្ញុំដែរអូបតោ